មកស្គាល់ដៃបរតរបស់ជិះពីព្រៃវែងទៅដល់ Aeon 3ដើម្បីថតរូបមកប៉ុស្កុំចូលជាមួយសោះដែលភ្ញាក់ផ្អើលនោះគឺរកបន្ទប់ទឹកមិនឃើញផ្សារគេទំនើបពេករកបន្ទប់ទឹកនោមរមទៅឃើញចង់បាច់ផ្លោទៅនិយាយត្រង់មិនដែលបានទិញស្អីអញ្ចឹងដើរមើលអញ្ចឹងដើរមើលពេញជុំវិញហ្នឹងទៅថតរូបថតអីមកប៉ុស្ពីរប៉ុស្អីអញ្ចឹងទៅដើររកកន្លែងស៊ីបាយស៊ីអីអញ្ចឹងទៅគ្មានទេនិយាយទៅផ្សារ Aeon 1 Aeon 2 Aeon 3ហ្នឹងតែបានទិញកន្លែងថតរូបគេវាស្អាតស្អាតដែរអញ្ចឹងណាដល់ពេលថតឲ្យក្រៅមិនអស់ចិត្តចេញមករត់ថតនៅក្នុងចំណតឡានគេទៀតកុំចូលជាមួយអាពីរហ្នឹងហើយបើនិយាយពីរៀបរាប់ពីផ្សារ Aeon 3ហ្នឹងវិញបងប្អូនគឺថាធំទលាយហើយមនុស្សលក្ខណៈថាវាអត់ទាន់អសពោច្រើនប៉ុន្មានទេដោយសារវារៀងឆ្ងាយពីក្រុងអញ្ចឹងប៉ុន្តែវាដល់ពេលម៉ោង11អីគេហូបបាយគេមកហូបបាយហូបអីគឺមនុស្សរៀងគួរសមដែរអញ្ចឹងណាប៉ុន្តែវាមិនដូច Aeon 1 Aeon 2វានៅក្នុងក្រុងអូណែនតាន់តាប់តែម្ដងហ្នឹងហើយវីដេអូហ្នឹងគ្មានស្អីទេគ្រាន់តែមកមើលផ្សារដើរផ្សារដើរអីអញ្ចឹងហើយក៏ថតរូបទុកជាអនុស្សាវរីយ៍សៅអីអញ្ចឹងទៅដើរចុះឡើងចុះឡើងហត់ដើរមើលជុំវិញនឹងជុំវិញអីហ្នឹងពីបីជុំអញ្ចឹងទៅចុះទៅវិញអញ្ចឹងទៅដើរអញ្ចឹងចុះទៅវិញអញ្ចឹងទៅហាកន្លែងមុខខ្ញុំនឹងដើរហ្នឹងគឺកន្លែងគេធ្វើលិខិតឆ្លងដែនវាថាធ្វើប៉ាសពតអីអញ្ចឹងទៅក៏ដើរហត់អីនាំគ្នាឲ្យទិញបាយហូបអញ្ចឹងទៅហើយមកហូបគេមឹកពងមឹកអាំងអីគេនេះមួយ5ដុល្លារហើយក៏យើងហូបបាយហើយយើងចេញដំណើរមកផ្ទះវិញអញ្ចឹងណាបងប្អូនវីដេអូនឹងគ្មានស្អីទេមានប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលា bye bye សុខភាពល្អសុខសុវត្ថិភាពទាំងអស់គ្នា fan ប្រុសទាំងអស់ជូនពរឲ្យឆាប់មានគូរៀងរៀងខ្លួន Goodbye, good night.